បាទជារូបតៃស្អីបាទសាងពីក្លឹមចេកបាទនេះជាប្រភេទក្លឹមចេកទេបាទចាក់សាំងបានឡាបានមកលីតក្លឹមចេកសាងពីរូបអីស្អីបញ្ចមីបាទនឹងគេកំងឲ្យឆ្លាក់ទេមិនមែនឲ្យឆ្លាក់ទៅមើលតាមកោផងទៅតាមច្បាប់ក្បួនឬក៏តាមរាមកេរ្តិ៍ទេបាទហ្នឹងហើយបាទជាអីស្អីបាទសាងពីក្លំចេកបាទចាំមើលចឹងចាំមើលឡានកំងមកស្មានណាបាទសូមអរគុណច្រើនបាទចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទសូមអរគុណ